呢一陣，坑能不搬，若干莫扣，八隻阿比那能冇，別是懶淋煙。ខ្ញុំអត់សូវយកចិត្តទុកដាក់ទេបំម៉ែវាមកដល់វាអោបរត់អោបរត់អាកូនកាត់តែញ៉ាំឯណាអញថ្ងៃនេះអូពុកនឹងកូនណែត្រូវបងហោឈៀបហេវាយ៉ាងម៉េចហ្នឹងហាបានដើរណាមកចងេះចងាងហ្នឹងវាយក្មេងយោឈួតទេអីទុកឲ្យស្រួលមកហេតើទុកអីហ្នឹងអូយលោកខោបែកឥឡូវហ្នឹងអត់មែនឯងគ្រាន់តែឃើញមុខឯងហ្នឹងឯងខ្ញុំនិយាយឯងរាល់ថ្ងៃហ្នឹងកុំច្នៃកូនធម្មតាម៉ែហើយកូនណាមានភាពស្និទ្ធស្នាលគ្នាហ្នឹងជារឿងធម្មតាទេរឿងគ្មានទេតែស្រឡាញ់ទាំងពីរឪពុកក៏ស្រឡាញ់ចាស់ក៏ស្រឡាញ់មកយើងធ្វើម៉ែឲ្យវាបកកើតបានតែរូបរាងវាចិត្តកំណត់វាស្រឡាញ់ពីណាជាងអាណាតាដឹងចឹងឯងយកកូនធ្វើអីចុះយកកូនថាស្រឡាញ់ស្មើគ្នាកូនក៏វាស្រឡាញ់ឯងដែរតែវាមិនឲ្យឯងដឹងចិត្តវាគ្មានទេវាគ្មានម៉េចធម្មតាកូនវានៅមួយម្ដាយតាំងពីតូចអញ្ចឹងវាមានការដឹងតាមមួយម្ដាយខ្លាំងជាងឯងឯងដឹងអត់មកឯងទៅចំការបាត់បាត់អញ្ចឹងហ្នឹងមកអូកូនប៉ែទៅអាកូនប៉ែកូនម៉ែទៅម៉ែគេហាញ់ឲ្យគេហ៎អេអីមកនេះមកកូនបងអើយកូនឯងកូនមកម៉ែអីម៉េចហ៎ហើយញ៉េហើយនេះហោស្អីគេមាននេះទាំង1ទាំង2ទាំង3នេះខ្ញុំនិយាយថាកូនចង់ស្រីឲ្យលោកការថាកូនស្រឡាញ់ម៉ាអើកូនកាត់តញូងៃលឹកសម្លាក់កូនចោលមួយណែឪក៏កូនស្រឡាញ់តិចតិចដែរឯងឈួតអីឯងធ្វើពុកគេហោះសម្លាប់កូនម៉េចហ៎កូនក៏សន្យាថាស្រឡាញ់ស្វាដែរឯងតើអញប្រើអំពើហឹង្សាអីនោះបាទបាទលុយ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 តែណែកូនលុយនៅម៉ែអូកូនមកលុយឯកូនឯងយកលុយទៅណាហ៎អូនទៅដើរលេងហ្នឹងលុយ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 ឯងលុយស្អីមកផ្ទះគូនអញហ្នឹងមើលទៅបើក្រោយលុយតាឯងនៅគូនហ្នឹងលុយម៉ែមូឈពតមុខនេះហេអញយកឲ្យមើលលុយឲ្យណាឲ្យលុយលុយនេះឯងទៅហ្នឹងមានតែក្របឃ្លីតែឲ្យឯងហ្នឹងចេះថាឯងហ៎ទៅម៉េចទៅឲ្យលុយមកម៉ែលុយអូយញ៉ៃញ៉ៃដល់កូន1កូន2នេះលុយលុយអាក្រួយកៅអាក្រួយកៅអាកូនឯងធំផងមិនចង់ដៃអត់ទៅទៅលោកកាក់ឯងខ្លះមកឯកូនអោបម៉ែបានអោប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 ចាំបាច់ទៅអោបកូនស្រលាញ់ម៉ែហ៎ម៉ាក់ម៉ែរបស់ខ្ញុំជាងគេថាបើចិត្តណាដែរឯងកូនជាកូនម៉ាក់អើអោបពុកក៏សុបាយចិត្តដែរអេចាប់មើលទៅក្រោយវិញទៅម៉ៅអត់ឲ្យលុយចឹងហេបើយើងទៅដើរលេងណាម៉ែមិនតោះមកហេហូបបាយសិនណាកូនណាអត់ស៊ីទេកូននេះបញ្ញាវាឃើញឯងចឹងហេឯងបានកូនឲ្យបើចងន់ឈឹងហេឈួតទេបើកូនខ្លួនឯងទៅច្រានវាចេញមិនអឺវាដៃលេកូនប៉ិនប៉ិនណាណៃហើយរងតែតែកអមសងខាងនេះទៀតធម្មតាឯងតែភីមើលអើយតាស៊ីអើយជំៀបសួរហើយថ្ងៃនេះទៅណាមកណាបានមកដល់ផ្ទះចូលហ្នឹងហាអើយយ៉ាជាប់គប់ខ្ញុំដាក់គប់ឆ្កែគាត់នេះអើយមកលេងហ្នឹងណាអើឲ្យសុខសប្បាយទេអីហើយណាអើនិយាយនៅកូនចឹងណានិយាយសុខសប្បាយដែរសុខធម្មតាណែអើយអេស្វាគមន៍ត្រឹមខ្ញុំទៅអត់បាក់ទៅមិនដឹកក្នុងខ្លួនហ្មងខ្ញុំសង្ហើយខ្ញុំសប្បាយចិត្តបាទយើងពីគ្រួសារហ្នឹងមិនមែនគេហៅថាសាច់ដតៃគ្រាន់តែចិត្តខាងយើងស្រឡាញ់គ្នាប៉ុន្តែខ្ញុំតូចចិត្តខ្ញុំតូចចិត្តតូចចិត្តរឿងអីតូចចិត្តរឿងបងប្អូនខ្ញុំបកើតចេញពីផ្ទៃតែមួយណាបាទតែម៉េចខ្ញុំប្រាប់ទៅខ្ញុំគ្រាន់តែខ្ចីម៉ូតូតែតាមកទឹកអត់លុយយកតែប្រចាំអាទឹកសោះហ្នឹងវាកាត់កាខ្ញុំអូច
chân nọ tham nè là bọn ai chật bàn xây mà buồn ơi mà buồn xây pi buồn ơi pi buồn mà là xây bàn ta mà ngay tam tiệt đọt tiệt mà phải ta xây mà ngay nhầm tàu tiệt vậy sao vậy nè à lâu chơi nè nâu hộp bài tiệt nhầm phê ngay lơ cha của thai chân cùng hóa chụp cái này vô vô nè à ta bài riêng bài hộp xây bàn hộp xây ố buồn phải ăn mốc mà hộp ngay năng ôi khi nhầm hóa ngay nhầm ta xa khua xa ta xì anh men nè miên là bong anh thế là o năng là o nát nhom ao tầm miên nhom ắt chết tha ai tê à tha chương ơi ruộp khné câu nên câu nó bị ruộp khné chieng chieng từ tiết đấy câu bong anh này miên hôm nay tê cái chám hóc lọ của câu chieng này chăng anh đã lọ câu bong bong chieng ai vậy à lọ câu ba tiền chăng ấy ơi nó lục mê phum mà mau bị chôm ơ chăng ấy mà chôm cái là con là bong ấy chăng chôm cái mùi nè mà ăn mồ mà hộp bài ấy ấn ắt clean phong mà chôm mà mà co mà ó mà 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 cái em xa cho mà clean đi ê mà mà ấy mà mà co mà bị mị mị mà tê ắt เออมาอาจมีผ่าฮอบมาเต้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 มา